រីករាយរស់រវើកនៃជីវិតដែលមានស្ទាយថ្មីតាក់ទាញគ្រប់ក្រសែភ្នែកនៃមនុស្សជុំវិញខ្លួនអ្នកផ្លាស់ប្តូរអ្នកឲ្យមានទំនុកចិត្តនិងស្រស់ស្អាតយ៉ាងមហាខ្ជុបីទស្សនៈថ្មីនៃជីវិតងំជួបដាច់មុខដោយក្រុមហ៊ុនគុំនួនគ្រប់